អាចសិស្សប្រព័ន្ធណាក់ទី10បាទនេះគឺចម្ងល់ទី3បាទមេរៀនសម័យកាលនិងវិសម័យកាហើយយើងក្នុងចម្ងល់ទី3មាន3មេរៀនមេរៀនទី1គឺសម័យកាលเดกเรទីពីរមាន1អញ្ញាបាទមេរៀនទី2ប្រព័ន្ធវិសម័យកាប្រព័ន្ធសម័យកាលនិងសម័យកាលរំដាប់ខ្ពស់បាទមេរៀនទី3បន្តគឺវិសម័យកាបាទហើយលោកគ្រូដាក់ព័ត៌មាននេះគឺមានន័យថាយើងដល់វិសម័យកាហើយវីដេអូនេះគឺជាវីដេអូចុងបញ្ចប់ បានមេរៀនមិនយើងដែរហើយក្នុងចំណុចបច្ចុប្បន្ននេះគឺតកតជាមួយនឹងការបង្ហាញវិសម្មភាពបាទអញ្ចឹងយើងដល់ចំណុចទាំងម្ដងគឺចំណុច3.5ការបង្ហាញវិសម្មភាពបាទអញ្ចឹងយើងដឹងហើយនៅចំណុចទី3.1គឺនិយាយពីសញ្ញាវិសម្មភាពបាទនៅក្នុងចំណុចនេះដែរគឺយើងបង្ហាញវិសម្មភាពវិញបាទឥឡូវលោកខ្ញុំមានឧទាហរណ៍មួយបាទចូលបង្ហាញថាវិសម្មភាព A កឬ B កឬធំជាងឬស្មើ បាទពី AB ដែល AB ជាចំនួនប៉ិតមានន័យថាក្រុមចំនួនប៉ិត AB គឺយើងបាន A' ធំជាងឬស្មើបាទពី AB បែរអញ្ចឹងក្រោយនេះគឺបាទបង្ហាញវិសមភាពបាទនេះគឺជារូបមន្តអញ្ចឹងលោកគ្រូទាញវាមកអង្គទី1មកគឺយើងបាន A' - 2AB + B' ដោយសារវាចូលឯកលក្ខណៈភាពអញ្ចឹងយើងបាន A - B លឿនជា' ដោយសារ a b g ជាចំនួនប៉ិតអញ្ចឹង a - b លើជា GRE ធំជាងឬស្មើ0បើសិនជា a ហើយ b ខុសគ្នាគឺវាធំជាង0ប៉ុន្តែបើ a ហើយ b ស្មើវីជាស្មើគ្នាវាជាបាទចំនួន0មានន័យថា a - b ស្មើ0អញ្ចឹងវាស្មើ0បើអញ្ចឹងក្រោយនេះគឺ a b ជាចំនួនប៉ិតបើអញ្ចឹងយើងបញ្ជាក់ថាក្រុម a b ជារបស់ e បាទក្រោយនេះមានក្រុម a j សំតោ បាទ AB ធុំជាងសូនបាទកន្លែងនេះគឺក្រុម AB ជារបស់ E បាទយើងទស្សេក៏បានបាទអញ្ចឹងកន្លែងនេះគឺ PDV អដងទេក្រុមបាទក្រុមមក A បាទក្នុងមួយ B បាទជារបស់បអស់ឯកែរបស់ E បាទនេះ អញ្ចឹងគេថាសម្មភាពកើតឡើងនៅពេលដែល a - b = 0 a - b' = 0អញ្ចឹងយើងទាញ a - b = 0ឬក៏ a = b អញ្ចឹងកន្លែងនេះវាវិសម្មភាពគឺគ្រប់ ab ជារបស់ a a' + b' ធំជាងឬស្មើ ab ប៉ុន្តែវាស្មើវាជិញជាសម្មភាពនៅពេលដែល a = b ស្មើគ្នា បាទអញ្ចឹងដូចនេះ a² + b² ធំជាងឬស្មើ 2ab ដែល a ហើយនិង b គឺជាចំនួនពិតបាទទីប្រធានមួយទៀតបង្ហាញថាចំពោះគ្រប់ x y ជារបស់ e គេបាន x² - 4xy + 6y ធំជាងឬស្មើ0បាទចំពោះលំហាត់នេះបងអូនមានវិធីផ្សេងក៏បាន តែកញ្ញាលោកយើងមានវិធីឱ្យផ្សេងពីលោកបាទលោកដូចសាវិធីនៃ கிர េទី2អញ្ចឹងលោកសន្នមតថាបាទវានឹងគឺជាសមីការដក கிர េទី2អញ្ចឹងលោកគូសិក្សាតាមសញ្ញាបាទត្រីធាវិញអញ្ចឹងយើងហាញថាចំពោះក្រុម x y ជារបស់ e គេបាន5 x - 4 x y + 6 y² នឹងធំជាងឬស្មើ0បាទអញ្ចឹងខ្ញុំតាង nx បាស្មើនឹង 5x² - 4xy + 6y² បើអញ្ចឹងយើងឲ្យវាស្មើ0ទៅយើងបានកន្សោមស្មើ0ហើយយើងសិក្សាវាជាសមីការដឺក្រេទី2ខ្ញុំយកវាជាត្រីធាដឺក្រេទី2ដែលមានអញ្ញត្ត x អញ្ចឹងតួ a យើងស្មើ5តួ b យើង -5y ហើយនឹង c យើងគឺ 6y² អញ្ចឹងលោកគ្រូតាម data prime គឺស្មើ b'² - 4ac បានអញ្ចឹង b' យើងគឺ b.2 អញ្ចឹងវាបាន -2y ចាញ់ 4y -ចាញ់1បាន -2y² លើកជាកែតោបាន4 - 6 4y -កែ- 6y² បាន- 2y² ប៉ុន្តែបងអូនចាំថា y ជារបស់ a អញ្ចឹងលើកជាកែវិជ្ជមានណាដល់ពេលវិជ្ជមានគុណ1 - 2គឺវាតូចជាង0អញ្ចឹងដោយសារគ្រប់បាទ y បាទជារបស់ a បាទ y' ធំជាងគឺស្មើ0ប៉ុន្តែនៅពេលដែលប្អូនគុណ1 - 2វាដូរសញ្ញាណាវាទៅជាង0អញ្ចឹងកន្លែងហ្នឹងដោយបាទត្រីធាយើង a ធំជាង0 a យើងស្មើ5 data ទៅជាង0 data' ទៅជាង0អញ្ចឹងយើងបាន is ne x យើងអីគេបាទធំជាងឬស្មើ0បាទមូលហេតុដែលធំជាងស្មើ0ព្រោះសញ្ញាឈ្នប់ឬវាធំជាង ឬស្មើអញ្ចឹងយើងយកទៅតាមប្រធានរបស់យើងអញ្ចឹងយើងបានឲ្យគេបាទ 5x - 4xy + 6y² នឹងធំជាងឬស្មើស្មើ0បាទវាប៉ិតណាដូចនេះក្រុម x y ជារបស់ a គេបាន 5x - 4xy + 6y² នឹងធំជាងឬស្មើ0បាទអញ្ចឹងយើងទៅដល់ចំណុចថ្មីមួយទៀតគឺយើងសិក្សាមជ្ឈុំធរណមាត្រនិងមជ្ឈុំលំពន់ គេដពចំពោះចំនួនប៉ិតវិជ្ជមាន a ធំជាង0 b ធំជាង0ធំជាងស្មាត0គេបាន a + b លឺ2ធំជាងឬស្មើឬ ab ហើយសម្ភារបនេះកើតឡើងលុះត្រាតែ a ហើយ b ស្មើគ្នាអាហ្នឹងគេឲ្យឈ្មោះថាម جموع នុពលម جموع ធននិមិត្តដែល a + b លឺ2ហៅថាម جموع នុពលហើយឬ ab ហ្នឹងហៅថាម جموع ធននិមិត្ត យើងនឹងរៀនស្ដារបន្ទាយមនៅក្នុងបាទ្នាក់ទី11បាទតក្កុំមួយស្វីតនពន្ធនឹងស៊ីទូនីមៀតណាឥឡូវលោកគមានលំហាត់មួយបង្ហាញថាចំពោះក្រុម ABCD នឹងធំជាង0កន្លែងនេះលោកគ្រូជិលសេច្រើនណា ABCD នឹងធំជាង0ព្រមគ្នាយើងបាន A + B + D កត្តា B + A បូកជាមួយនឹង D + C វិញបាទធំជាងនឹងស្មើ4 បាទអញ្ចឹងយើងបង្ហាញវិសមភាពដោយប្រើបានមជ្ឈមណ្ឌលជុំទុននិមិត្តអញ្ចឹងកន្លែងនេះគឺយើងមើលទី1បាទល្គូបាន A + B A ឬ B + C ឬ D អញ្ចឹងយើងប្រើវិសមបានមជ្ឈមណ្ឌលនឹងមកដោយសារល្គូគុណ2តខាងនោះបាទអញ្ចឹងនេះគឺមានទម្រង់ A + B ធំជាងឬស្មើ 2A ឬ AB អញ្ចឹងល្គូអាចសេថា A ឬ B + C ឬ D ទំជាងស្មើ2 a ឬ b គុណជាមួយ c ឬ d 1ណាទី2គឺ b ឬ a បូកនឹង c ឬ d បាទទំជាងនឹងស្មើ2ត្រឹមទី2នេះ b ឬ a គុណនឹង c ឬ d បាទបន្តមកលោកគុនណាពីរនឹងចូលគ្នាមកបាទស្វិសសម្ភារគឺយើងអាចគុណបាទតួលមិនវាបានបាទអញ្ចឹងក្រោយនេះដោយសារវាវិជ្ជមានទាំងអស់ អញ្ចឹងបងប្អូនផលិតមើលកន្លែងនេះយើងបានអីគេណា A * 1 A អស C * 1 C អស D * 1 D អស B * 1 B អសអញ្ចឹងមានសល់អីគេបាទសល់ A លើ B, B + C លើ D កែ B លើកតាឲ្យ B លើ A +នឹង D លើ C នឹងធំជាងឬស្មើស្មើ4បាទដូចនេះគឺវិសមភាពយើងប៉ាត់ចំពោះករណីដែលបាន A B C D ធំជាង0គឺយើងបានសមភាពបាទវិសមភាពនឹង បាទអញ្ចឹងមុនបញ្ចប់បាទលំហាត់បាទមេរៀនយើងថ្ងៃនេះគឺលោកគ្រូមានលំហាត់3ធំធំទីមួយគឺបង23ភាពបាទសិតតែវិសម្មភាពទាំង3ហ្នឹងអញ្ចឹងលោកគ្រូសង្ឃឹមថាបាទយើងអាចមើលវីដេអូនេះហើយយើងអាចធ្វើលំហាត់នេះបានបាទអញ្ចឹងអរគុណចំពោះការទស្សនាវីដេអូនេះ